បាទសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាដែលកំពុងតែទស្សនានៅឆាណែលរៀនកុំព្យូទ័រ Official បងប្អូនដែរបាទហើយថ្ងៃនេះដែរគឺខ្ញុំមាននៅវីដេអូថ្មីគឺយើងរៀនទាក់ទងទៅនឹង Microsoft Word មេរៀនជាងនេះទាក់ទងទៅនឹងកម្មវិធី Microsoft Word យេបន្ទាប់ពីអឺវីដេអូហ្នឹងនឹងមានមេរៀនបន្ទាប់បន្តទៀតហើយខ្ញុំនឹងរៀបជាមេរៀនឲ្យបងប្អូនងាយស្រួលក្នុងការរៀន អីបងប្អូនបើសិនបងប្អូនចង់រៀនឆັບចេះលូត្រាតែបងប្អូននឹងមានកុំព្យូទ័រផ្ទាល់ខ្លួនមួយដើម្បីងាយស្រួលក្នុងការអនុវត្តផងដែរពីព្រោះដល់យើងនៅពេលណាដែលយើងរៀនតែទ្រឹស្ដីអត់អនុវត្តគឺវាមិនងាយចេះទេអញ្ចឹងលូត្រាតែយើងមានកុំព្យូទ័រមួយផ្ទាល់ខ្លួនហើយងាយស្រួលក្នុងការអនុវត្តហើយធ្វើឲ្យយើងឆាប់ចេះបាទសូមនឹងចូលទៅវីដេអូរបស់យើងកុំភ្លេចចុច Subscribe ចុចសញ្ញាកណ្ដឹងចុច Like ដើម្បីទទួលបាននៅវីដេអូថ្មីថ្មីជារៀងរាល់ថ្ងៃនៅពេលដែលខ្ញុំផុសផងដែរ ហើយប្រហែលជាមេរៀនរបស់ខ្ញុំខ្ញុំនឹងផុសប្រហែលជាក្ដុងម៉ង4ម៉ង5ឯហ្នឹងខ្ញុំនឹងផុសឲ្យហើយអញ្ចឹងជំនាញដំបូងគេមុននឹងយើងចូលទៅរៀន Microsoft កម្មវិធី Microsoft Word នេះគឺកម្មវិធីមួយនេះបាទអញ្ចឹងមុននឹងយើងចូលទៅរៀនកម្មវិធី Microsoft Word យើងត្រូវស្គាល់កម្មវិធី Microsoft Word គឺជាកម្មវិធីអ្វីដែរបាទកម្មវិធី Microsoft Word គឺជាកម្មវិធីមួយតកតងទៅនឹងផ្នែករដ្ឋាភិបាលទូទៅ ដែលមានជំនាញខាងផ្នែកសរសេរអត្ថបទលិខិតស្នាមផ្សេងផ្សេងដោយរបាយសំតារាងបញ្ចូលរូបភាពដាក់សុំនិងរចនាអក្សរបានយ៉ាងល្អប្រណិតផងដែរមិនតែប៉ុណ្ណោះវាជួយសំរួលដល់អកការាវិរុទ្ធយើងក្នុងភាសាអង់គ្លេសបានយ៉ាងសុក្រិតទីផងអឺចឹងតាក់តងកម្មវិធី Microsoft Office Word ហ្នឹងតាក់តងយើងនិយាយឲ្យសុទ្ធតែពាក់តងទៅក្នុងខាងអក្សរស្វើលិខិតស្នាម កាត់ប្លង់កាត់អីហ្នឹងគឺយើងតកតងទៅនឹងខាងផ្នែករដ្ឋបាលអសហ្នឹងគឺជាមួយនឹងកម្មវិធី Word ហ្នឹងទាំងអស់អញ្ចឹងរបៀបបើកកម្មវិធី Microsoft Word ហ្នឹងយើងមានច្រើនរបៀបរបៀបទី1យើងអាចคลิก마우스ស្ដាំលើវាចុចពាក្យ Open របៀបទី2យើង Double Click មែនអាចចុចលើវា2ដងនិងរបៀបទី3យើងសញ្ញា Search នេះបាទហើយយើងវាយពាក្យថា Word ហ្នឹងមកវាយ W O R D ហ្នឹងមកចាញ់ហើយ W O R D 3 Okay ឥឡូវវាចេញមកហើយអញ្ចឹងដើម្បីចូលទៅវាយអត្ថបទរបស់យើងយើងចុចសញ្ញា blank document នេះនេះបាទនេះគឺជារូបរាងនៃកម្មវិធី Microsoft Office Word អឺដើម្បីទៅរៀននៅមេរៀនរបស់យើងយើងនឹងត្រូវស្គាល់ tool អุปกรณ์មួយចំនួននៃកម្មវិធីនឹងសិនបាទ document 1នេះគេហៅថា title bar មានន័យថាគឺចំណងជើងរបស់វាហើយអាអឺ home office អ uh, tha... ba... ឺ design នោះគេហៅថា menu bar បាទ menu bar ហើយអាកន្លែងក្នុងនេះគឺសັບ bar សັບ menu bar នេះនេះអាក្នុងទាំងអស់នេះគេហៅថា sub menu bar ហើយអាកន្លែងនេះរបស់យើងគេហៅថា workspace កន្លែងកិច្ចការងាររបស់យើងអញ្ចឹងខ្ញុំនឹងបកយល់មួយមួយកន្លែង file file នឹងតាក់ទងទៅនឹងការ save អត្តបត្រការបើកអត្តបត្ររបស់យើងការបង្កើតអត្តបត្រថ្មីការ print វាចេញជារូបរៀងហើយអឺ ការនាំវាចេញជា file ឯកសារផ្សេងផ្សេងអញ្ចឹងនឹងតកតងទៅនឹងកន្លែង file ចំណាយឯកន្លែង home home នេះតកតងទៅនឹងអសររបស់យើងយើងដោ font do size របស់វាយើងចង់លេញអសរដិតចង់លេញអសរ trade មានបន្ទាត់អីចឹងលេញពងអសរតសេពីឆ្វេងទៅស្ដាំពីស្ដាំមកឆ្វេងអីហ្នឹងគឺយើងនៅក្នុង home និងទាំងអស់តកតងទៅនឹងក្នុង home និងទាំងអស់ចំណាយ insert នេះតកតងទៅនឹងការដាក់បញ្ចូលនៅរូបភាព តារាងសាបអឺរូប 3D អីមួយចំនួនតកតងទៅនឹងការលេង style អសកកោងអសអីហ្នឹងណាយើងដាក់ symbol ដាក់អីហ្នឹងគឺយើងធ្វើនៅក្នុងកម្មវិធីធ្វើនៅកន្លែង insert ទាំងអស់ចំណែកឯ layout layout នេះតកតងទៅនឹងខាងกระดาษការងាររបស់យើងយើងចង់បានกระดาษกระดาษអី A4 กระดาษ A5 กระดาษ letter ហ bà bà không... uh, uh, ើយនឹងយ tì ើងសរេเกมទំព័ររបស់យើងហ្នឹងចង់បានផ្ដេកចង់បានបិឆោចង់បានเกมធំเกมតូចគឺយើងសរេនៅក្នុងនឹងទាំងអស់ហើយចំណាយ ID design reference mailing view ហើយនឹង review have ไอនេះគឺយើងមិនមែនយើងគឺថាគេអត់សូវប្រើទេអាហ្នឹងវាមិនសូវជាប្រើញឹកញាប់ដោយតែ4តែខ្ញុំបានប្រាប់នេះទេអញ្ចឹងយើងស្គាល់ la 4នេះឲ្យច្បាស់ទៅគឺយើងអាចរៀនកម្មវិធីនឹងបានហើយវាអត់ប្រ bạc ទេហើយរៀនคอมพิวเตอร์យើងទីមទី យើងចេះអង់គ្លេសខ្លះៗដែរវាសម្រួលដល់ការរៀនរបស់យើងនឹងវាមានភាពងាយស្រួលទៅតាមនឹងដែរបាទនេះគឺជាអ៊ីនត្រូលនៃមេរៀនរបស់យើងចាំវីដេអូក្រោយខ្ញុំនឹងប្រាប់ពីមេរៀនអញ្ចឹងមេរៀនដំបូងគឺយើងត្រូវស្គាល់ tool មួយចំនួននៃកម្មវិធី Microsoft Word នឹងសិនដើម្បីឈានទៅរំមេរៀនរបស់យើងដូចតែយើងដាក់ដើមឈើយេមុននឹងយើងដាក់គឺយើងត្រូវចិញ្ដៅចិញ្ចយេឲ្យត្រឹមត្រូវសិនបានយើងយកឈើมาដាក់អូខេអញ្ចឹង វីដេអូនឹងគឺខ្ញុំមានតែប៉ុណ្នេះទេហើយសង្ឃឹមថាបងប្អូនទាំងអស់គ្នាមិនប្រកាយប្រកាន់បើសិនមានកំហុសខុសឆ្គងត្រង់ណាសង្ឃឹមថាបងប្អូនទាំងអស់គ្នាខន្តីអភ័យទោសហើយសូមជួយចុច Like ចុច Subscribe Channel របស់ខ្ញុំម្នាក់មួយផងដើម្បីទទួលបាននៅវីដេអូថ្មីថ្មីនិងចំណេះដឹងថ្មីថ្មីហើយបើសិននេះវិក្កយបត្រថាវីដេអូរបស់ខ្ញុំមានប្រយោជន៍ចាំបងប្អូនចុច Subscribe បើសិនគិតថាគ្មានប្រយោជន៍ទេបងប្អូនមិនបាច់ចុចទេ ហើយខ្ញុំក៏សូមអរគុណហើយខ្ញុំគ្មានអីទេមានតែរីមដែល10អរគុណដល់បងប្អូនទាំងអស់គ្នាដែលបានទស្សនានៅឆាណែលរបស់ខ្ញុំបាទដែលតេតងនឹង Merin Computer បាទសូមអរគុណសូមគោរពលា